All right.
មេដាមកខាងវិញដៃនៃតុបវិញកាវិញអានជាវិញអានជាកុំកលយុគោអឡាវិញអានជាកុំកលយុគោហើយមកវិញពីប៉ៃជួយជួយពីវិញទៅប៉ៃទៅជួយខត់ជាតិមួយជាប់ដែរសោះយើជាតិកម្ពុជា항상 1등 했었어. 오빠? 네.